ចំនួនអ្នកស្លាប់ដោយសារទឹកជំនន់នៅនីជេរីយ៉ាកើនឡើងរហូតដល់92នាក់ហើយមកទល់នឹងពេលនេះអាញាធិបតីនីជេរីយ៉ាបានបញ្ជាក់កាលពីថ្ងៃច័ន្ទថាចំនួនអ្នកស្លាប់ដោយសារទឹកជំនន់នៅក្នុងរដ្ឋជីកាវ៉ាភាគខាងជើងប្រទេសនីជេរីយ៉ាបានកើនឡើងដល់92នាក់ហើយរដ្ឋជីកាវ៉ាមានភ្លៀងធ្លាក់ខ្លាំង បានចាប់ផ្ដើមនៅក្នុងខែសីហាដោយបំផ្លាញផ្លូវជាច្រើននៅទូទាំងរដ្ឋបើតាមលោកលាវ៉ាន់អាដាមអ្នកនាំពាក្យប៉ូលីសបាននិយាយថាការស្លាប់បន្ថែមទៀតត្រូវបានបញ្ជាក់អំពីចំនួនអ្នកស្លាប់កើនឡើងដល់92នាក់នាពេលបច្ចុប្បន្នខណៈប្រតិបត្តិការស្វែងរកនៅតែបន្តលោកអាដាមបានចង្អុលបង្ហាញថាការស្លាប់គឺបណ្ដាលមកពីការលង់ទឹកដោយខ្យល់ព្យុះផ្គររន្ទះនិងដោយមានការបាក់អាគារ ទឹកជំនន់បានធ្វើឲ្យប៉ះពាល់ដល់ប្រជាជនរាប់ពាន់នាក់ជាមួយនឹងផ្ទះរាប់រយខ្នងត្រូវបានបំផ្លាញនិងរចនាសម្ព័ន្ធផ្សេងៗទៀតបានខូចខាតដោយខ្យល់បក់ខ្លាំងតំបន់ដែលរងផលប៉ះពាល់មួយចំនួនរួមមានដូចជាគីកាសាម៉ាដាត់ស៊ីហាដេជីកាហ្វិនហូរ៉ាសាគូរីអយូនិងចាប៊ុននិងចាហុន ទឹកជំនន់ដ៏សាហាវគឺជាបញ្ហាបន្តកើតមាននៅក្នុងរដ្ឋជីកាវ៉ាខណៈដែលគ្រោះមហន្តរាយធម្មជាតិត្រូវបានរាយការណ៍ស្ទើរតែរៀងរាល់ឆ្នាំនៅក្នុងប្រទេសនេះ